សួស្តីថ្ងៃនេះខ្ញុំមានពីវិធីមូអឺមីមានមីវិចប់អានេះយើងហាអឺដូចស្រៀងនំចប់ចឹងហើយនឹងពីមស្រាយសមត់ពមួនពីគ្រាប់ទឹកសុបាក់ទឹកតំប្រសក់មានម្សៅសុបក៏អីអំបិលស្ករសតោះមកយើងដាក់ទឹកឲ្យពុះទៅមកវិញគេយើងស្ងោរមី2នាទីឆ្អិនយើងស្ងោរមីទុកឲ្យត្រជាក់ទៅតោះមកលាយពងមួនដាក់ម្សៅសុបមកចំសាប់ពីកាហ្វេបានមកចាប់ស្ករសមួយស្លាបព្រាកាហ្វេស្វាយវាសាប់
មកជាងនេះอ
ឃើញតាតាตักสุกก็มีไอ้ยามันคุณจานมีตะเจ๊ะมูมวยปองมวน